សួងការងារចេញសេចក្តីប្រកាសផ្លូវការដំឡើងប្រាក់ឈ្នួលដល់កម្មករកម្មការិនីកាត់ដេ192ដុល្លារសម្រាប់ឆ្នាំ2021ឡាបឡាញផលិតផលស្បែកសម្រស់ពីប្រទេសជប៉ុននាំចូលនឹងចែកចាយបាច់មុខដោយក្រុមហ៊ុន Mother Daddy Trading Co Ltd ដំណាក់ដំណងព័ត៌មានបន្ថែម096 650 9999សេចក្តីប្រកាសបានបញ្ជាក់ថាក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាដែលជាយន្តការត្រីភាគីនិងមានសមាជិកជាតំណាងភាគីកម្មករនិយោជកចំនួន17រូបតំណាងភាគីនិយោជកចំនួន18រូបនិងតំណាងភាគីរាជរដ្ឋាភិបាលចំនួន17រូបបានបើកកិច្ចប្រជុំដំបូងនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2020និងបានបន្តកិច្ចប្រជុំរហូតដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2020ដូចនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានស្នើតួលេខចំនួន190ដុល្លារជូនក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីពិនិត្យសម្រាប់ការបើកប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជកផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2021យោងតាមរបាយការណ៍របស់លោកមន្ត្រីក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបន្ថែមប្រាក់ឈ្នួលចំនួន2ដុល្លារបន្ថែមទៀតចំពោះការលើកទឹកចិត្តដូច្នេះចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021កម្មករនិយោជកផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនឹងមានប្រាក់ឈ្នួលអបអរមាចំនួន192ដុល្លារក្នុងមួយខែចំពោះកម្មករនិយោជកពេញសិទ្ធិនឹងមានប្រាក់ឈ្នួលចំនួន180ដុល្លារអាមេរិកក្នុងមួយខែចំពោះកម្មករនិយោជកសាឡបងព័ត៌មានថ្មីៗពីប៉ុស្តិ៍ប្រជាប្រិយ